មកបន្តពិនិត្យមើលអំពីកិច្ចការងាររបស់ក្រសួងកិច្ចការនារីវិញម្ដងឥឡូវនេះគឺក្រសួងបានបញ្ជាក់នឹងអះអាងឲ្យថាស្ត្រីប្រមាណជា 61% បាទ 61% ជាអ្នកបង្កើតនិងគ្រប់គ្រងសហគ្រាសធុនការថាមីក្រូតូចនិងមធ្យមបាទខណៈនៅទូទាំងប្រទេសមានសហគ្រាសធុនតូចនិងមធ្យមរហូតដល់ 98%ដែលបានរួមចំណែកដល់សេដ្ឋកិច្ចជាតិប្រមាណជា 53%និងផ្ដល់ការងារប្រមាណជា 79%ក្នុងទិវាសហគ្រិនស្ត្រីកម្ពុជាឆ្នាំ2022លោកជំទាវបានបញ្ជាក់ថាក្នុងវិស័យនេះរីករដ្ឋាភិបាលកម្ពុជាបានកំណត់ក្នុងការបង្កើនលទ្ធភាពទទួលបានសេវាហិរញ្ញវត្ថុផ្លូវការបាទដែលមានគុណភាពដល់ស្ត្រីឲ្យបានចាប់ពី 59%ប្រណោះដែលទទួលបានការជួយជំរុញបាទសេវាហិរញ្ញវត្ថុផ្លូវការសម្រាប់បន្តឬក៏ពង្រីកអាជីវកម្មរបស់ខ្លួនការបញ្ជាក់នេះធ្វើឡើងបន្ទាប់ពីលោកជំទាវកែវមុំប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាបានលើកឡើងថាសហគ្រិនស្ត្រីជាច្រើនកំពុងតែជួបប្រទះនៅកង្វះខាតផ្នែកហិរញ្ញវត្ថុបាទនិយាយចំគឺថវិកានេះឯងដើម្បីទ្រទ្រង់អាជីវកម្មលើផ្នែកសហគ្រាសធុនមីក្រូតូច និងមធ្យមរបស់ខ្លួនក៏ដូចជាធ្វើការផ្លាស់ប្តូរការធ្វើអាជីវកម្មពីធម្មតាទៅជាមានលក្ខណៈច្នៃប្រឌិតនិងនវានុវត្តន៍ស្របទៅតាមសេដ្ឋកិច្ចឌីជីថលដែលទាំងថាទាំងផ្លាស់ប្តូរស្ថានភាពអាជីវកម្មនិងការប្រកួតប្រជែងនៅលើទីផ្សារផងដែរប៉ុន្តែការបញ្ជាក់ពីអាយដមទេសរដ្ឋមន្ត្រីជាន់ប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ ចម្រាញ់ដល់សហគ្រាសខ្នាតមីក្រូតូចនិងមធ្យមត្រូវចុះបញ្ជីឲ្យស្របទៅតាមប្រព័ន្ធច្បាប់កំណត់ដើម្បីទទួលបានផលប្រយោជន៍ទាំងផ្នែកគ្រប់គ្រងហិរញ្ញវត្ថុការពារអាជីវកម្មនិងការជួយជំរុញលើការប្រកួតប្រជែងនៅលើទីផ្សារឯដំទេសរដ្ឋមន្ត្រីបានមានប្រសាសន៍ថាបច្ចុប្បន្នទាំងសហគ្រាសខ្នាតតូចបាទខ្នាតមីក្រូតូចនិងមធ្យមនៅទូទាំងប្រទេសកម្ពុជាមានជិត 500,000 សហគ្រាសបាទហើយនៅក្នុងនោះបើយើងមើលឃើញថា បាទដូចជាសំអាងបាទគឺជាលោកចាភួយឬក៏ផ្នែកសហគ្រាសរបស់គាត់ផ្សេងៗសូម្បីតែជីវកម្មក្នុងការកែច្នៃក៏គាត់អាចរកបានដែរក្រៅពីមានន័យថាគាត់មិនចង់មកធ្វើការបាទពីបើសិនជាយើងមកធ្វើការទាំងពីរនេះគឺវាអាចនឹងមានបញ្ហាមួយចំនួនជាពិសេសគឺបញ្ហាកូនបើសិនជាយើងមានកូនក៏យើងពិបាកដែរការមើលថាទុកដាក់អីជាដើមអញ្ចឹងគឺគាត់អាចនឹងសម្រេចចិត្តក្នុងការបើកអាជីវកម្មនៅក្នុងមូលដ្ឋានរបស់គាត់ ដើម្បីគាត់មានពេលជាច្រើនអញ្ចឹងហើយជាការបញ្ជាក់ពីលោកស្រីលោកជំទាវកែមុំដែលជាប្រធានសមាគមសហគ្រិនស្ត្រីស្ត្រីកម្ពុជាលោកជំទាវបានបញ្ជាក់ថាឥឡូវនេះគឺស្ត្រីចង់បង្រីកគេថាបង្រីកមុខរបរប៉ុន្តែវាប្រឈមទៅនឹងបញ្ហាហិរញ្ញវត្ថុក៏ដូចជាថវិកាជាដើមអញ្ចឹងអ្វីដែលជាការគិតគូរមកផ្នែកនេះអាចនឹងផ្ដល់ឱកាសទៅដល់ពួកគាត់ឲ្យបានច្រើនបន្ថែមទៀតដើម្បីគាត់អាចនឹងមានលទ្ធភាពក្នុងការពង្រីកអាជី